សម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តបាត់ដំបងនិងព្រៃវែងបានបញ្ជាក់ថាកិត្តិយសកិត្តិយានុភាពសេចក្តីថ្លៃថ្នូររបស់ជាតិយើងនៅលើឆាកអន្តរជាតិកាន់តែលើកកម្ពស់និងកោតសរសើរពីបណ្ដាភ្ញៀវអន្តរជាតិ ទទួលយកធម្មពលជាមួយភេសជ្ជៈប៉ូវកម្លាំងគ្រុឌនិងគ្រុឌអៃសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់បន្ថែមបែបនេះខណៈសម្តេចអញ្ជើញជាអធិបតីភាពក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការស្ថានីយ៍ទឹកស្អាតឃុំក្របៅក្នុងស្រុកកំចាយមាសខេត្តព្រៃវែងនៅថ្ងៃទី10ខែសីហាឆ្នាំ2021នេះសម្តេចក្រឡាហោមសខេងបានបញ្ជាក់ថាកិត្តិយសកិត្តិយានុភាពសេចក្តីថ្លៃថ្នូររបស់ជាតិយើង
ដឹកនាំសម្របសម្រួលកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40សារសម្មួយកិច្ចប្រជុំពាក់ព័ន្ធនានាការធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍កីឡាស៊ីហ្គេមនិងប៉ារ៉ាហ្គេមជាមួយលទ្ធផលល្អប្រសើរនិងជោគជ័យត្រចះត្រចង់ព្រមទាំងទទួលបាននូវការកោតសរសើរពីបណ្ដាភ្ញៀវជាតិក៏ដូចជាការគាំទ្រនិងអបអរសាទរពីប្រជាជនកម្ពុជាទូទាំងប្រទេស នេះឱកាសនោះសម្ដេចក្រឡាហោមសុខេងមានប្រសាសន៍ថាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជារក្សាបានយ៉ាងល្អប្រសើរនៅសុខសន្តិភាពស្ថិរភាពនយោបាយលទ្ធិប្រជាធិបតេយ្យជំរុញដំណើរការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងសម្រេចបានសមិទ្ធផលថ្មីៗប្រកបដោយមោទនភាពបន្ទាប់បីជាជួបបញ្ហាប្រឈមជាច្រើនពិសេសការឆ្លងការរាតត្បាតនៃជំងឺកូវីដ-19 នឹងការវិវត្តដ៏ស្មុគស្មាញនៃសភាពការនយោបាយសេដ្ឋកិច្ចអន្តរជាតិដែលពិបាកប៉ាន់ស្មានសម្ដេចសុខេងបានរំលឹកថាកាលពីពេលកន្លងទៅថ្មីៗនេះកម្ពុជាទទួលបានជោគជ័យជាប្រវត្តិសាស្ត្រថ្មីមួយទៀតគឺការរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៃរដ្ឋសភាដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2021ជាមួយគ្នានោះសម្ដេចសុខេងបានថ្លែងអំណរគុណចំពោះប្រជាជនខ្មែរដែលមានឈ្មោះក្នុងបញ្ជី
ប់ជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៃរដ្ឋសភាបានរហូតដល់ 84.58% ធៀបទៅនឹងអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតសរុប 9,716,655 នាក់សម្ដេចក្រឡាហោមសូខេងបានបន្ថែមថាជោគជ័យដ៏ត្រចះត្រចង់នេះពិតជាមិនអាចកាត់ថ្លៃបានពីការខិតខំប្រឹងប្រែងរបស់អាជ្ញាធរមានសមត្ថកិច្ចកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ដែលបានបំពេញការងារប្រកបដោយការយកចិត្តទុកដាក់និងការទទួលខុសត្រូវខ្ពស់ធ្វើឲ្យដំណើរការរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៃរដ្ឋសភាបានប្រព្រឹត្តទៅដោយរលូនស្ថិតក្នុងបរិយាកាសសន្តិសុខសណ្តាប់ធ្នាប់ល្អប្រសើរប្រកបដោយសុវត្ថិភាពគ្មានការភ័យខ្លាចគ្មានការគំរាមកំហែងនិងអំពើហិង្សា។